យើងបន្តទៀតអំពីបច្ចេកទេសចិញ្ចឹមមាន់ស្រែនៅក្នុងវគ្គនេះគឺយើងនិយាយអំពីចំណីអាហារសម្រាប់មាន់ផ្ដល់ចំណីការផ្ដល់ចំណីវាមានទំនាក់ទំនងយ៉ាងជិតស្និទ្ធទៅនឹងការចិញ្ចឹមទី1គឺការចិញ្ចឹមប្រលែងសេរីមាន់ដើររកស៊ីចំណីដោយខ្លួនឯងហើយនៅពេលយប់ដេកលើចុងឈើនៅពេលថ្ងៃមាន់ដើររកចំណីស៊ីជុំវិញភូមិចំណីដែលមាន់ដើររកស៊ីខ្លួនឯងរួមមានខ្យងកណ្ដៀរដង្កូវជន្លេនសត្វល្អិតស្មៅរុក្ខជាតិទឹកអនុផលក្រោយពេលប្រមូលផលប៉ុន្តែការរកស៊ីចំណីដល់ខ្លួនឯងមាន់មិនអាចស៊ីបានគ្រប់គ្រាន់ឡើយដូច្នេះត្រូវផ្ដល់ចំណីបន្ថែមដល់មាន់ទាំងនោះដូចជាកាកសំណល់ផ្ទះបាយនិងអនុផលកសិកម្មទី2ការចិញ្ចឹមដោយមានធ្លាមាន់ការរកស៊ីចំណីដល់ខ្លួនឯងនៅពេលយប់គេយកដេកក្នុងទ្រុងទី3ការចិញ្ចឹមពាក់កណ្ដាលវប្បកម្មមាន់ដើររកស៊ីចំណីដោយខ្លួនឯងក្នុងកន្លែងកំណត់មួយនិងផ្ដល់ចំណីបន្ថែមដល់មាន់ទាំងនោះដូចជាការសំណល់ផ្ទះបាយនិងអនុផលកសិកម្មការចិញ្ចឹមមាន់ដាក់ទ្រុងបង្ខាំងគឺមាន់ពឹងផ្អែកទាំងស្រុងទៅលើការផ្ដល់ចំណីឲ្យតម្រូវការចំណីនេះមានការកើនឡើងទៅតាមអាយុនិងទម្ងន់របស់វាមាន់ត្រូវការចំណីដែលមានគុណភាពសម្រាប់ទ្រទ្រង់រាងកាយការរីកលូតលាស់ផលិតកម្មសុទ្ធនិងសាច់កូនមាន់តូចៗដែលមានអាយុពី1ថ្ងៃដល់45ថ្ងៃត្រូវការចំណីដែលមានគុណភាពល្អនិងមានគុណភាពខ្ពស់ដើម្បីការលូតលាស់របស់វាការផ្ដល់ចំណីបន្ថែមមានសារៈសំខាន់ណាស់ព្រោះវាជួយរក្សាមាន់នៅរដូវខ្សត់ចំណីជួយផ្ដល់បន្ថែមនៅប្រភពវីតាមីនរ៉ែប្រូតេអ៊ីននិងថាមពលដែលខ្វះនៅក្នុងចំណីដែលវារកស៊ីដោយខ្លួនឯងដើម្បីឲ្យមាន់មានសុខភាពល្អការលូតលាស់ធំធាត់លឿនការបន្តពូជល្អក្រៅពីចំណីត្រូវផ្ដល់ទឹកដល់មាន់ឲ្យបានគ្រប់គ្រាន់ជាប្រចាំផងដែរវត្ថុធាតុដើមសម្រាប់សំចំណីទី1គឺស្រូវនិងអនុផលជាចំណីដែលគេប្រើសម្រាប់ផ្ដល់ជាចំណីបន្ថែមដោយផ្ដល់នៅចុងអង្គជាចំណីផ្ដល់នូវធម្មពលកន្ទក់ជាចំណីផ្ដល់នូវធម្មពលនិងមានប្រូតេអ៊ីនពី8ទៅ12%ហើយសម្បូរផូស្វ័រនិងវីតាមីន B ទី2ពោតកសិករកម្រប្រើណាស់តែពោតជាប្រភេទចំណីមាន់ដែលមានប្រសិទ្ធភាពខ្ពស់ដែលកសិករគួរតែកិនធ្វើជាចំណីសម្រាប់មាន់ព្រោះវាជាប្រភពដល់នូវធម្មពលមានប្រូតេអ៊ីនពី9ទៅ10%ជាអ្នកផ្ដល់ពណ៌ជួយបង្កើនពណ៌លឿងនៅស្បែកនិងសុត
ទី3សណ្ដែកសៀងគេកម្រផ្ដល់ឲ្យមន់ចិញ្ចឹមប្រលាញសេរីណាស់សណ្ដែកសៀងមានសារៈសំខាន់បំផុតសម្រាប់ផ្សំជាចំណីប៉ុន្តែគេចាំបាច់ត្រូវតែចំអិនជាមុនដោយលីងឬស្ងោរក្នុងរយៈពេលពី20ទៅ30នាទីវាផ្ដល់នៅប្រភពថាមពលមានប្រូតេអ៊ីនលើសពី 40% ទី4មើមដំឡូងមីមើមដំឡូងមីមានថាមពលខ្ពស់តែវាខ្សត់ប្រូតេអ៊ីនប៉ុន្តែមើមដំឡូងមីមានជាតិល្វីងដូចនេះដើម្បីឲ្យមន់ស៊ីបានច្រើនចាំបាច់ត្រូវតែលាយជាមួយវត្ថុធាតុដើមផ្សេងផ្សេងទៀតគ្រប់ផ្នែកទាំងអស់របស់ដំឡូងមីមុននឹងប្រើប្រាស់ជាចំណីត្រូវហាលឲ្យស្ងួតដើម្បីកាត់ជាតិពុលទី5ស្លឹកដំឡូងមីមុននឹងប្រើចាំបាច់ត្រូវហាលជាមុនវាសម្បូរប្រូតេអ៊ីនមានលើសពី 20% សម្បូរវីតាមីននិងសម្បូរសារធាតុផ្ដល់ពណ៌ដែលជួយបង្កើនពណ៌លឿងដល់ស្បែកនិងសុទ្ធជួយបង្កើនភាពស៊ាំដែលជួយទៅលើសុខភាពសម្រាប់មន់ពងគេប្រើ10ក្រាមក្នុងមួយក្បាលក្នុងមួយថ្ងៃសមាសធាតុចំណីសម្បូរជាតិសាច់ប្រូតេអ៊ីនប្រូតេអ៊ីនមានសារៈសំខាន់សម្រាប់ជួយដល់ការលូតលាស់ទាំងកាយសាច់ស្បែកសម្រាប់ផលិតពងប្រូតេអ៊ីនអាចរកបានពីកន្ទក់ចុងអង្ករត្រីម្សៅត្រីម្សៅត្រីក្រៀមកង្កែបចិនលែនកូនដង្កូវសត្វល្អិតពពួកសណ្ដែកសាច់ដូងស្ងួតស្លឹកកន្ធំថេតស្លឹកដំឡូងឈើស្ងួតត្រកួនចកបាយទាជាដើមចំពោះប្រភេទរុក្ខជាតិបន្លែត្រូវហាលឲ្យស្ងួតល្អនិងបុកឲ្យម៉ត់មុនឲ្យមន់ស៊ីចំណែកឯការកែច្នៃស្លឹកដំឡូងឈើស្ងួតជាប្រភពប្រូតេអ៊ីនអាចអនុវត្តដូចតទៅដំបូងយកតែស្លឹកដំឡូងមីផ្នែកខាងចុងប្រហែល3ទៅ4ស្លឹកកាប់ចិញ្ច្រាំស្លឹកដំឡូងមីឲ្យតូចល្អហើយ5ថ្ងៃឲ្យស្ងួតបន្ទាប់មកយកស្លឹកដែលស្ងួតបុកឲ្យម៉ត់ជាម្សៅលាយម្សៅស្លឹកដំឡូងមីស្ងួតជាមួយសារធាតុផ្សំចំណីផ្សេងផ្សេងដែលកសិករមានសមាសធាតុចំណីសម្បូរថាមពលជាសារធាតុមួយជួយផ្ដល់ថាមពលក្នុងការរស់នៅផលិតឬស៊ីចំណីនិងការធ្វើចលនាប្រភពថាមពលអាចមាននៅក្នុងពោតចុងអង្ករកន្ទក់ការដូងស្ងួតមើមរុក្ខជាតិកាកសំណល់បន្លែដំឡូងជ្វាកាកសំណល់ផ្លែឈើពពុះស្ករត្នោតស្ករកាកសំណល់ប្រេងខ្លាញ់ចំពោះមើមដំឡូងមីនិងត្រាវគេអាចកាត់ហាលថ្ងៃបន្ទាប់មកបុកឬកិនឲ្យម៉ត់សម្រាប់ចំណីមន់ប៉ុន្តែចូលប្រយ័ត្នចិតយកសំបកមើមដំឡូងចេញពីព្រោះវាមានជាតិពុល
សមាសធាតុចំណីសម្បូរជាតិរ៉ែសារជាតិរ៉ែជាពិសេសកាល់ស្យូមនិងផូស្វ័រមានសារៈសំខាន់ធ្វើឲ្យឆ្អឹងលូតលាស់ល្អនិងបង្កើនសម្បកសុទ្ធកង្វះកាល់ស្យូមនិងផូស្វ័របណ្ដាលឲ្យមាន់លូតលាស់យឺតមេមាន់រាកពងពងចេញមកមានសម្បកទន់ៗនិងចឹកស៊ីពងឬសម្បកពងខ្លួនឯងប្រភពនៃជីវជាតិរ៉ែមានដូចជាសម្បកខ្យងខ្ចៅសម្បកក្តាមឆ្អឹងត្រីអំបិលនិងថ្លើមសត្វជាដើមសមាសធាតុចំណីសម្បូរវីតាមីនចំណីដែលសម្បូរទៅដោយវីតាមីនមានដូចជារុក្ខជាតិបៃតងស្លឹកបាក់កន្ធុំថេតស្មៅត្រកួននិងចកបំរាមមិនត្រូវឲ្យមន់ស៊ីបន្លែឬរុក្ខជាតិបៃតងដែលបាញ់ថ្នាំពុលឡើយព្រោះវាអាចបណ្ដាលឲ្យមន់មានភាពមិនល្អនិងស្លាប់ជាពិសេសកូនមន់របៀបធ្វើថ្នាលស្មៅនិងបន្លែជាចំណីមន់កសិករគួរតែធ្វើថ្នាលដាំស្មៅច្រើនប្រភេទលាយជាមួយត្រកួននៅជិតផ្ទះឬជិតទ្រុងមន់ដើម្បីងាយស្រួលគ្រប់គ្រងចំណីមន់ដែលជួយកាត់បន្ថយការចំណាយលុយទិញឬចំណាយពេលវេលាច្រើនសម្រាប់ដារកមុនផ្ដល់ឲ្យមន់ស៊ីត្រូវហាលវាឲ្យល្អិតល្អិតជាមុនរួចយកទៅច្របល់លាយជាមួយចំណីផ្សំផ្សេងផ្សេងទៀតការចិញ្ចឹមចំលែនក្រហមសម្រាប់ជាចំណីបំពន់ចំលែនក្រហមមានសារៈសំខាន់ណាស់សម្រាប់ធ្វើជាចំណីបំពន់ដល់សត្វមន់ពីព្រោះវាងាយស្រួលចិញ្ចឹមចំលែនសម្បូរដោយប្រូតេអ៊ីនផ្ដល់ជាចំណីជាតិសាច់សម្រាប់ឲ្យមន់លូតលាស់ល្អជួយកាត់បន្ថយការចំណាយលើចំណីសម្រាប់ចិញ្ចឹមមន់របៀបចិញ្ចឹមចំលែនដើម្បីឲ្យលូតលាស់បានល្អទី1យើងត្រូវមានទីកន្លែងសមស្របសម្រាប់ចិញ្ចឹមចំលែនមានទីទួលមិនលិចទឹកឬទឹកហូរកាត់មានផ្ទៃដីបាតរៀបស្មើមិនមានសម្បុកស្រមោចនៅក្បែរធានាសុវត្ថិភាពពីការបំផ្លាញពីកត្តាផ្សេងៗទី2របៀបរៀបចំការចិញ្ចឹមដើម្បីឲ្យបានជោគជ័យត្រូវអនុវត្តដូចខាងក្រោមដាក់របារព័ទ្ធជុំវិញ2ជាន់ផុតពីដីដែលមានទទឹង 1.2 ម៉ែត្របណ្ដោយ 2.5 ម៉ែត្រទៅ3ម៉ែត្រនិងកម្ពស់ 0.3 ម៉ែត្ររបារខាងក្រោមមានកម្ពស់ពីដី 0.15 ម៉ែត្រនិងរបារខាងលើមានកម្ពស់ពីដី 0.3 ម៉ែត្រជញ្ជាំងនិងបាតក្រាលដោយផ្ទាំងកៅស៊ូក្រាស់រួចចោះរន្ធតូចៗនៅបាតដើម្បីកុំឲ្យចំទឹកដាក់លាមកគោស្រស់កម្រាស់ 0.1 ម៉ែត្រស្រោចទឹកឲ្យសើមទើបដាក់ពូជចំលែនបន្ទាប់មកអាចស្រោចទឹកពីលើបន្តិចទៀតធ្វើដំបូលការពារកម្ដៅនិងភ្លៀងឲ្យបានជិតល្អធ្វ
ើគម្របពីលើដើម្បីការពារពីការស៊ីបំផ្លាញពីសត្វផ្សេងផ្សេងដូចជាគីង្គក់ហ៊ីងកង្កែបថ្លែមនិងស្រមោចទី3របៀបថែទាំនិងផ្ដល់ចំណីស្រោចទឹក2ថ្ងៃម្ដងការពារកុំឲ្យស្ងួតបន្ថែមចំណីដោយលាមកគោ3ថ្ងៃម្ដងការផ្ដល់ចំណីឲ្យមាន់ស៊ីរយៈពេល2ខែអាចប្រមូលផលចំលែនឲ្យមាន់ស៊ីបានដោយក្នុងមួយថ្ងៃអាចផ្ដល់ចំលែនឲ្យមាន់មួយក្បាលស៊ីចំនួនពី3ទៅ4ចំលែនការផលិតកូនដង្កូវសម្រាប់ធ្វើចំណីមាន់ដើម្បីផលិតបានជាកូនដង្កូវយើងត្រូវយកកាកសំណល់ផ្ទះបាយនិងបន្លែដាក់ចូលក្នុងធុងដើម្បីឲ្យរុយពងដាក់ដើម្បីឲ្យបានកូនដង្កូវច្រើនអាចបន្ថែមលាមកមាន់ទៅក្នុងធុងនោះនៅពេលក្តៅខ្លាំងត្រូវគ្របធុងនោះដើម្បីជៀសវាងកុំឲ្យពងរុយងាប់កូនដង្កូវអាចត្រូវប្រមូលទៅឲ្យមាន់ស៊ីបាននៅពេលវាលូតលាស់បានពី5ទៅ10ថ្ងៃបើលើសពីនេះកូនដង្កូវនឹងលូតលាស់ខ្លាយជារុយ